អបអរសាទរលោកប្រធានផ្នែកបញ្ចុះសម្លេងដែរហើយប្រាក់រង្វាន់30,000នេះគឺជារបស់លោកត្រឡប់ទៅវិញខ្ញុំនឹងអញ្ជើញអ្នកនរគ្នាញ៉ាំគូកាចង់ផាសអីគេអ៊ីវ៉ាន់ហ្នឹងខ្ញុំហើយនឹងជួយជួយជាអ្នករៀបចំតានេះខ្ញុំបញ្ចុះសម្លេងដែរក្រុម SO Sophie មានសមត្ថភាពទៅជួយកន្លែងថ្លៃអញ្ចឹងមកគ្នាខ្ញុំទេកន្លែងហ្នឹងគេមិនជួយពួកនាងទេលោកប្រកាសដែរអូនខ្ញុំស្ពីសាច់ជ្រូកនេះចេញមកដល់ទេតើលោកពូអាចជួយចំណាយខ្ញុំបានទេហេនាងចាត់ទុកកន្លែងនេះជាកន្លែងអីផ្សារលក់បន្លែមែនប៉ិតជាស្អុយមែនអាចសុំទោសផងចំពោះខ្ញុំខ្ញុំមិនប្រកាន់ទេនឹងក្លិនសាច់ជ្រូកបែបហ្នឹងគ្រាន់តែខ្ញុំធំក្លិនមាត់អ្នកខ្លះវាស្អុយពេកចាចាញ់ខ្ញុំជួយអ្នកនាងចន់ទី18នាងគឺជូជូនាងចាំងសុជីអញក៏ធ្វើការនៅទីនេះដែរខ្ញុំទៅតាមធ្វើការថ្ងៃដំបូងខ្ញុំក៏បានជួបជូពពែនេះឲ្យអ្នកទាំងអស់គ្នាដែរជូពពែស្ដាប់មើលទៅប៉ិតជាចម្លែកណាក៏ប៉ុន្តែខ្ញុំចង់ញ៉ាំអាយ៉ាមើលក្លែងក្រោះពីអ្នកនេះមកយុទ្ធខ្ញុំកាត់500តែគេម្នាក់ហ្នឹងគឺជាណាគេគេគឺជាប្រធានផ្នែកមួយថ្ងៃមួយថ្ងៃមិនដែរធ្វើស្អីទេយោជាចានជ្រូកមែននេះមិនមែនជាចានជ្រូកទេតែវាគឺជាចានបុរាណអូតាមប៉ិតចឹងសោះប៉ិតជាក្រិចមែនមនុស្សដូចជាពួកនាងមិនសមដល់នឹងហាមស្រោបទៅជាមួយខ្ញុំទេអញ្ចឹងលោកកំដរនឹងហាមទៅបាត់ជាមួយស្លាប់ទៅចាសសុជីនាងចង់ប្រឆាំងខ្ញុំមែនមកប្រមូលរបាយការណ៍ឲ្យពីអ្នកគេជាអ្នកធ្វើឯកសារច្រើនយ៉ាងនឹងសម្ប័យនាយកដ្ឋានមួយក៏ធ្វើមិនអស់ផងលោកមិនជឿពួកយើងទាំងពីរជាអ្នកធ្វើឥឡូវនេះដឹងនៅប្រឆាំងនឹងប្រធានផ្នែកមានលទ្ធផលបែបណាបើធ្វើមិនហើយទេឬបង្វិចចេញពីទីនេះសុំទោសផងមនុស្សដែលត្រូវដើរចេញពីទីនេះមិនមែនជារូបខ្ញុំទេព្រោះតែជាអ៊ីវិនក្រុមហ៊ុនសានហួយតាតែមួយផែនខ្ញុំធ្វើបានឯងចាំឲ្យម្នាក់មកសិទ្ធីអីអីក៏សម្ដែងខ្លាំងម្ល៉េះគ្រាន់តែបច្ចេកប៉ុណ្ណឹងចំពោះខ្ញុំវាងាយស្រួលដូចជាផ្ងាដែរអញ្ចឹងក៏ប៉ុន្តែសម្រាប់ការរើទីតាំងវារៀងពិបាកបន្តិចពួកយើងមកទៅត្រូវទៅជួលតំបន់ណាដែលវាមានដើមឈើច្រើនតើខ្ញុំត្រូវទៅជួលនៅកន្លែងណាទៅខ្ញុំមានមធ្យោបាយនៅកន្លែងនេះក៏មានតម្លៃរាប់លានដុល្លារនោះម្ចាស់គេមកទៅមិនប្រាប់យើងខ្ចីនោះទេហ៎អញ្ចឹងឯងចាំខ្ញុំបន្តិចទៅពូសាន់ទៅសោកតើពួកយើងអាចខ្ចីកន្លែងនេះបានទេអ្នកស្រីអេអេតើគេមកនោះហ่าឯងថាម៉េចអ្នកអ្នកស្រុកមែនហើយពួកយើងគឺជាអ្នកស្រុកជាមួយគ្នាអ្នកទាំងអស់គ្នាដើរទៅមុខទៅហើយដើរទៅមុខហើយអ្នកទាំងអស់គ្នាអាចរៀបចំហូបអីបានទៅមើលទៅជោគជ័យពីអ្នកគ្នានេះអាចរកកន្លែងល្អចឹងដែរណាអាយុច្បាស់ទីបំផុតធ្វើការងារនេះហើយអាយមើលមុខខ្ញុំមើលមកសាររលីអស់ហើយមើលទៅអញ្ចឹងត្រូវធ្វើមិនទៅតែកុំភ័យអីខ្ញុំមានផលិតផលមួយនេះអាចជួយថែរក្សាសម្រស់របស់យើងបានផលិតផលនេះមើលទៅពិតជាល្អប្រាមែនយើងគឺជាមនុស្សស្រីត្រូវចេះថែរក្សាសម្រស់ខ្លួនឯងឲ្យបានល្អផលិតផលបែបនេះទៅវាជួយសម្រស់យើងបានប្រកបហើយប្រកបហើយកន្លែងស្អាតបែបនេះខ្ចប់បក់ទៅមកបែបនេះមានផលិតផលមួយម៉ាសាលើមកទៀតពិតជាប្រសើរមែនបែបពិតជាចូលចិត្តកន្លែងនេះមែនអញ្ចឹងខ្ញុំនឹងជូនកន្លែងនេះតែឯងបានតាសម្ដីរបស់ឯងពិតជាធ្វើឲ្យខ្ញុំសប្បាយចិត្តមែនអបអរសាទរលោកប្រធានផ្នែកបញ្ចុះសម្លេងដែរឲ្យប្រាក់រង្វាន់30,000នេះគឺជារបស់លោកត្រឡប់ទៅវិញខ្ញុំនឹងអញ្ជើញអ្នកនរគ្នាញ៉ាំគូកាចង់ផាសអីគេអ៊ីវ៉ាន់ហ្នឹងខ្ញុំហើយនឹងជួយជួយជាអ្នករៀបចំតានេះកុំទៅខាងនេះប្រហែលនេះមានសមត្ថភាពទៅជួយកន្លែងថ្លៃអញ្ចឹងមកគ្នាខ្ញុំទេកន្លែងហ្នឹងគេមិនជួយពួកនាងទេលោកប្រកាសដែរអូនជួយជួយបដូរសម្លៀកបំពាក់ថ្មីបំលងសម្លេងគេរាប់ប្រឆាំងខ្ញុំផងទោះបីជាថ្ងៃនេះមានទេវតាមកក៏កន្លែងហ្នឹងខ្ញុំជាអ្នករត់ដែរបានតាអញ្ចឹងថ្លៃជួយកន្លែងហ្នឹងស្រុក20,000ចាសសុជីនរណាគេនឹងជួយកន្លែងខ្លះអញ្ចឹងតើនឹងឈួតទីអីខ្ញុំចង់និយាយថាវាមានពាក់ព័ន្ធនឹងខ្ញុំទេចាសសុជីនេះជាអ្នកបងដូចខ្លួនឯងអញ្ចឹងមកទៅការរៀបចំមួយនេះដូចជាគ្មានមិនជួយស្អីនោះទេអញ្ចឹងមានន័យថាគាត់ដំណាំយលទ្ធផលការងារគេលោកនិយាយថាលោកជាអ្នករៀបចំមួយយ៉ាងម៉េចហ្នឹងអេលោកកែនយូគឺមកពីចាសសុជីនេះទៅជួយកន្លែងកំសាន្តមួយដែលមានតម្លៃ200,000លោកនិយាយមើលវាខ្ជះខ្ជាយអត់អេខ្ញុំឲ្យលោកបងលុយក៏ប៉ុន្តែបើសិនជាសុជីជាអ្នកជួយវិញខ្ញុំនឹងហ្វ្រីនាងគ្រាន់តែជាអ្នកលួចសាច់ជ្រូកហ្នឹងនាងនិយាយគ្មានប្រយោជន៍ទេមែនអត់លោកកែនយុអ្នកដែលត្រូវបានមាត់គឺជាលោកមីកាឡូប្រាប់ភាសាចឹងជាមួយម្ចាស់ពីហ៊ុនធំម្ចាស់ពីហ៊ុនធំក្រែងនេះជាអ្នកលួចសាច់ជ្រូកកាលោកប៉ាខ្ញុំគឺជាអ្នកលួចជ្រូកបាត់ដល់សាច់ជ្រូករាប់ម៉ឺនក្បាលអេជួយជួយជួយខ្ញុំតែបន្តិចនាងគឺជាកូនស្រីអគ្គនាយកសានហួយអីយ៉យខ្ញុំមានភ័យអបិសិទ្ធមែនសុសិនអ្នកសៃជូចាលោកនិយាយថាលោកអត់ចិត្តជ្រូកណៃអស់លោកប្រធានហ្វាំងខ្ញុំដូចជាមានគម្រោងចិញ្ចឹមជ្រូកនៅអាហ្វ្រិកមិនអញ្ចឹងទេលោកឲ្យគាត់ទៅមើលគម្រោងហ្នឹងទៅចិញ្ចឹមជ្រូកមើលថែជ្រូកនៅជាមួយជ្រូកល្អដែរអ្ហ៎តាបានស្ដាប់តាមអ្នកសៃជូនិយាយលោកកែនជូលោកកន្លែងហ្នឹងអេអេលោកតើតើខ្ញុំបានជួបដំណើរទេជូជូកន្លែងទាំងអស់ហ្នឹងគឺពិតជារបស់ឯងមែនឥឡូវនេះគឺជារបស់ឯងហ៎